រីបងប្អូនបាទនេះគឺជាបាទ website សម្រាប់យើងសិក្សាបាទស្វ័យសិក្សាបានបាទអញ្ចឹងយើងទំនេរយើងអាចសិក្សាបានអញ្ចឹងលំហាត់គឺយើងមានកម្រិតផ្នែកទី1បាទហើយផ្នែកទី2បាទហើយយើងមានគ្រប់មេរៀនទាំងអស់ណាបាទមេរៀនទាំងអស់គឺយើងមានទាំងអស់បាទសម្រាប់ត្រៀមប្រឡងគ្រូបាទអញ្ចឹងបងប្អូនដែលចង់រៀនគឺអាចរៀនបានណាបាទអាចរៀនបានហើយលំហាត់ទាំងអស់ហ្នឹងគឺមានលំហាត់ខ្លះស្រួលលំហាត់ខ្លះលំបាកណាវាមាននៅក្នុងហ្នឹងបាទអញ្ចឹងឥឡូវយើងមើលលំហាត់ខ្លះខ្លះបាទសម្រាប់ត្រៀមប្រឡងគ្រូក្របខ័ណ្ឌបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទអញ្ចឹងដូចជាក្នុងលំហាត់នេះគឺយើងបានដូចជា connect អញ្ចឹងនៅពេលដែលយើង tick ទៅបើ tick ត្រូវគឺ Q អញ្ចឹងហើយវាមានការបកស្រាយនេះដដែលទេអញ្ចឹងនៅក្នុងករណីនេះគឺយើងបាន1លើ x បាទអញ្ចឹងយើងគឺមានការបកស្រាយដូចគ្នាបាទហើយចំពោះនេះគឺកុសបាទអញ្ចឹងយើងមានការបកស្រាយគ្នាបាទអញ្ចឹងចំពោះកន្លែងនេះគឺ derivative ចេញដក sin ណាអឺនេះគឺជា2បាទអញ្ចឹងយើង tick មកបើសិនជាយើង tick ខុសឧទាហរណ៍ថា tick ខុសឧទាហរណ៍ណាគ្រូលើកឧទាហរណ៍មួយបើសិនជាយើង tick ខុសគឺចេញក្រហមយ៉ាងហ្នឹងបងប្អូនបាទអញ្ចឹងក៏វាបញ្យលបកស្រាយយើងដែរបន្តទៀតនេះឧទាហរណ៍យើង tick ខុសឬត្រូវគឺយើងមើលទៀតបាទអញ្ចឹងបន្តទៀតយើងបើ tick ខុសគឺដឹងទៅក្រហមហើយណាបាទហើយបន្ទុកគឺយើងមានស្រាប់ហ្នឹងហើយអញ្ចឹងយើងចូលមកបាទ OK បាទអញ្ចឹងនេះគេបន្ទុកយើងមានស្រាប់ស្រាប់អញ្ចឹងយើងមើលកន្លែងនេះតទៀតឧទាហរណ៍កន្លែងនេះ limit បាទ limit គឺយើងមានហោហាអញ្ចឹងឧទាហរណ៍ថា tick ត្រូវគឺ Q អញ្ចឹងហើយមានការបកស្រាយដែរបាទអញ្ចឹងគ្រូគូឲ្យមានខុសខ្លះត្រូវខ្លះទៅបាទអញ្ចឹងបើសិនជា Q គឺមានន័យថាត្រូវណាបាទអញ្ចឹងយើងចេះតែចុចមកណា OK អញ្ចឹងបងដឹងណាចរបៀបក្នុងការអនុវត្តគឺយើងធ្វើអញ្ចឹងហើយមុននឹងអនុវត្តគ្រូលើកទឹកចិត្តឲ្យបងប្អូនមានប៊ិចមានសភៅសម្រាប់គិតសិនណាមុននឹងយើងធ្វើដូច square root នេះ square root ណាបាទអានេះ square root ដែរអញ្ចឹងយើង tick ទៅតាមនឹងមកបើយើងគិតថាមួយណាត្រូវយើងយកមួយនឹងមកណាបាទហ្នឹងហើយអញ្ចឹងវាមានលំហាត់ហោហាអញ្ចឹងមកណាហើយពេលដែលចប់ហើយគឺចេញបន្ទួយយើងយកហើយយើងចង់បដូរមេរៀនក៏បានដែរបដូរមេរៀនគេចង់យកមេរៀន logarithm អីយើងចូលតាមហ្នឹងណាបាទហើយអានេះយើងមើលកន្លែងនេះអឺអានេះយើងមានអីខ្លះបាទស៊ីមតូឆអញ្ចឹងហោហាឧទាហរណ៍ណាគ្រូគាត់ឧទាហរណ៍នេះហើយមានការបញ្យលបាទអញ្ចឹងយើងមកទៀតមកបាទហើយយើងមានអានេះហោហាអញ្ចឹងណាអញ្ចឹងវាជាក់លាក់អញ្ចឹងបាទ OK បាទយើងគួរខុសខ្លះត្រូវខ្លះបាទឥឡូវយើងមើលកន្លែងប្រវាមកណានេះកម្រិតតែវាមានការលំបាកដែរអញ្ចឹងលំបាកយើងមានប៉ារ៉ាម៉ែត្រមានអីចឹងមកណាបាទអញ្ចឹងនៅត្រូវការគិតណាបាទអញ្ចឹងអឺអានេះគ្រប់ចេះតែគូទៅទេបាទហ្នឹងហើយអញ្ចឹងបើខុសគឺវាចេញក្រហមបាទអានេះគឺយើងអាចដូរមេរៀនបានបាទអញ្ចឹងយើងចុចនេះមកយើងដឹងហើយបាទ OK អញ្ចឹងរបៀបក្នុងការធ្វើលំហាត់ហ្នឹងគឺវាមានទម្រង់អញ្ចឹងហើយវាបញ្យលបកស្រាយយើងច្បាស់លាស់នេះការបកស្រាយគេមានអីខ្លះយ៉ាងណាបាទអញ្ចឹងយើងចង់បដូរមេរៀនយើងចង់ដាក់ប្រូបាបចង់អីក៏បានដែរណាបាទមានគ្រប់មេរៀនទាំងអស់បាទហើយយើងចង់ធ្វើវិញ្ញាសារបស់វាក៏បានដែរវិញ្ញាសានេះណាវិញ្ញាសាសរុបរួមគ្រប់មេរៀនបាទអញ្ចឹងបងប្អូនអាចចូលសិក្សាបានហើយការសិក្សាហ្នឹងគឺតម្លៃសិក្សាតែ50000រៀលទេបាទបងប្អូនអាចទទួលបាននៅអឺវប្បធម៌ទៅឯកសារវប្បធម៌ទៅឯកសារតែងសេចក្តីបាទអីហ្នឹងហៅហាចឹងមកហើយក៏មានវប្បធម៌នានាគេហៅថាឯកសារនានាបន្ថែមណាបាទឯកសារបន្ថែមជូនបងប្អូនបាទអញ្ចឹងបងប្អូនដែលចង់សិក្សា app នេះគឺបងប្អូនអាចសិក្សាបានហើយគ្រូ free អឺមកសិក្សាផ្ទាល់តាមអនឡាញនោះមួយក្រុមណាបាទហើយ free ឯកសារនេះជូនទាំងអស់បាទអញ្ចឹងបងប្អូនដែលចូលចង់សិក្សាអាចទំនាក់ទំនងមកគ្រូបានបាទ012579499ណាតាមលេខ Telegram បាទហើយតម្លៃសិក្សាតែ50000រៀលទេយើងបានទទួលឯកសារហើយមានបាន free ហើយបាន app បន្ថែមទៀតបាទសូមអរគុណច្រើន។